JBL ល្បីខ្លាំងណាស់ខាងប្រព័ន្ធខារ៉ាអូខេនៅពេលដែលខារ៉ាអូខេរបស់ JBL ទៅដល់ណាគុណភាពសំឡេងរបស់វាធ្វើឲ្យផ្អើលនៅទីនោះតែម្ដងOn The Go គឺជាធុងបាសដំបូងបំផុតរបស់ JBL ដែលមានភ្ជាប់មកជាមួយនឹងក្បាលមីក្រូ JBL ស៊ីនស្រេចតែម្ដងបើសិនជាអ្នកទាំងអស់គ្នាសួរថាតើ On The Go ប្រើធ្វើអ្វីបានខ្លះក្រៅពីច្រៀងខ្ញុំមិនទាន់ឆ្លើយនោះទេតែខ្ញុំសូមនិយាយអំពីសមត្ថភាពច្រៀងរបស់វាជាមុនសិនដើម្បីឲ្យអ្នកទាំងអស់គ្នាដឹងច្បាស់ធម្មតានៅពេលដែលអ្នកទាំងអស់គ្នាចង់ច្រៀងគឺអ្នកទាំងអស់គ្នាត្រូវទិញបាស JBL មួយដាច់ដោយឡែកមិនអញ្ចឹងហើយត្រូវទិញថែមក្បាលមីក្រូក្រៅមួយឈុតទៀតមិនអញ្ចឹងតែគុណភាពសំឡេងច្រៀងគឺនៅតែចាញ់ On The Go ដដែលយើងស្ដាប់ពីគុណភាពសំឡេងពីរោះគឺអ្នកទាំងអស់គ្នាត្រូវដឹងថាសំឡេងច្រៀងគឺមានកម្រិតសំឡេងធ្ងន់ស្រាលកម្រិតណាហើយគេច្រៀងពីរោះគឺគេប្រើប្រាស់បច្ចេកវិទ្យាអ្វីសំឡេងច្រៀងគេមិនសូវជាឲ្យវាបុកបាសធ្ងន់ប៉ុន្មានទេព្រោះការបុកបាសធ្ងន់គឺច្រើនតែលេចឡើងនៅពេលដែលគេរាំឬក៏កម្មវិធីអីផ្សេងទៀតជាដើមហើយម្យ៉ាងទៀតបច្ចេកវិទ្យាដែលច្រៀងបានពីរោះតែម្ដងបើសិនជាអ្នកទាំងអស់គ្នាចេះតាមដានតាំងពីតារាចម្រៀងជើងចាស់រហូតដល់អ្នកចម្រៀងឥឡូវនេះការច្រៀងគឺអ្នកចម្រៀងមិនបានប្រើប្រាស់អេកូរលកវែងដូចយើងច្រៀងសពថ្ងៃនេះទេគឺអ្នកចម្រៀងប្រើប្រាស់ reverb លាយជាមួយនឹង effect សំឡេងផ្សេងទៀតតែប៉ុណ្ណោះចំពោះ On The Go រៀងសោយបន្តិចសម្រាប់អ្នកដែលចូលចិត្តសំឡេងអេកូអូសរៀងវែងដូចជា low អញ្ចឹង On The Go ជួយមិនបានទេគឺ On The Go ប្រើ reverb ដែល reverb នេះបើចេះច្រៀងគ្រាន់បើគឺពិតជាដកមាត់មិនរួចនោះទេនេះគឺជាគុណសម្បត្តិរបស់ On The Go ដែលជាធុងបាសដំបូងមានភ្ជាប់ជាមួយក្បាលមីក្រូ JBL មួយនឹមមកជាស្រេចនិយាយពីសំឡេងបុកបាសវិញมันអាចពឹងលើ On The Go បានទេដូចខ្ញុំនិយាយមុនមិញអញ្ចឹងថាការបុកបាសធ្ងន់គឺសំដៅទៅលើភ្លេងកំដរឬក៏ការរាំជាដើមប៉ុន្តែបើសិនជាយើងនិយាយពីការច្រៀងសុទ្ធសាធគឺ On The Go អញ្ចឹងត្រង់សំឡេងបុកបាសបើសិនជាអ្នកទាំងអស់គ្នាចង់បានការបុកបាសធ្ងន់មិនសូវជាត្រូវប៉ុន្មានទេបើធៀបនឹងការបុកបាសមិនចាំបាច់ទៅធៀបនៅឯណាទេគឺយើងធៀបត្រឹមតែ JBL Boombox 2សម្រាប់រាជសីចំនួនទី2ក៏ On The Go បុកបាសរៀងចាញ់ដែរអញ្ចឹងនេះហើយគឺ On The Go សម្រាប់តែអ្នកដែលចូលចិត្តច្រៀងហើយសំឡេងច្រៀងឮថ្លៃច្បាស់នេះមានការមុជបញ្ចូលដោយ effect សំឡេងយ៉ាងស្អាតរបស់ JBL មកពីនាយតែម្ដងស្រួលប្រើស្រួលសេរីហើយក៏ងាយស្រួលយកតាមខ្លួនផងដែរខ្សែស្ពាយក៏ជួយសម្រួលដល់ការចល័ត On The Go ផងដែរព្រោះ On The Go មិនធ្ងន់ពេកនោះទេ On The Go មានថ្មនៅក្នុងនឹងស្រាប់អាចច្រៀងបានដល់ទៅហត់មាត់គឺ3ទៅ4ម៉ោងពិសេសគឺវាមានប្រព័ន្ធការពារទឹកស្រាលផងដែរដូចជាទឹកភ្លៀងឬក៏កំពប់ទឹកលើជាដើមប៉ុន្តែมันអាចដាក់វាចូលទឹកបានទេខ្ញុំសូមបញ្ចប់អំពីជីវប្រវត្តិ On The Go ត្រឹមតែប៉ុណ្ណេះហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីផ្សេងពីនេះគឺអាច comment សួរនៅពីក្រោមវីដេអូនេះបានយើងខ្ញុំនឹងធ្វើការឆ្លើយតបទៅវិញតាមដែលអាចអ្នកទាំងអស់គ្នាអាចទិញ On The Go យកទៅប្រើប្រាស់បានពី JBL Showroom ទល់មុខផ្សារហេងលី098 767 448 017 767 447តម្លៃរបស់វាគឺហើយមានការធានាជាផ្លូវការរយៈពេល1ឆ្នាំពេញមានផ្ញើជូនទូទាំងប្រទេសយើងខ្ញុំក៏មានសេវាកម្មបងរំលោះជាមួយធនាគារ AEON ផងដែរអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នាជាមួយវីដេអូពីផលិតផល JBL នៅពេលក្រោយៗទៀត